បាទខ្ញុំបាទសូមជម្រាបសួរប្រិយមិត្តដែលកំពុងទស្សនាទូរទស្សន៍អនឡាញ VOD ឬបើកស្ដាប់ VOD តាមរយៈវិទ្យុសារិកា FM 106.5 រាជធានីភ្នំពេញនិងវិទ្យុ FM 95.5 ខេត្តសៀមរាបជាទីមេត្រីបាននេះជាកម្មវិធីតុកមូលដែលថ្ងៃនេះមានខ្ញុំបាទឌុងសុខាជាអ្នកសម្របសម្រួលរយៈពេល1ម៉ោងដែលនឹងធ្វើការផ្សាយផ្ទាល់ចាប់ពីវេលានេះរហូតដល់ម៉ោង3រសៀលកម្មវិធីនេះមានផ្សាយផ្ទាល់ចំនួន3លើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទថ្ងៃអង្គារនិងថ្ងៃសុក្រចាប់ពីម៉ោង2រសៀលដល់ម៉ោង3រសៀលប្រធានបទដែលនឹងត្រូវពិភាក្សានៅថ្ងៃនេះពាក់ព័ន្ធនឹងការជួញដូរមនុស្សនៅកម្ពុជាវាគ្មិនរបស់ VOD នៅថ្ងៃនេះមាន4រូបគឺលោកទី1គឺលោកសែមចៅសុកអ្នកខ្លំមើលការរំលោភសិទ្ធិមនុស្សកម្រិតខ្ពស់នៃអង្គការសិទ្ធិមនុស្សលីកាដូបាទជំរាបសួរលោកបាទសូមជម្រាបសួរបាទវាគ្មិនមួយរូបទៀតគឺលោកស្រី DJ មន្ត្រីអធិការកិច្ចនិងលទ្ធិប្រជាធិបតេយ្យនៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិបាទហើយវាគ្មិនមួយទៀតគឺលោក Sean Callahan នាយករងបេសកកម្មនៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិនិងវាគ្មិនទី4គឺលោក Dustin មន្ត្រីនយោបាយទទួលបន្ទុកផ្នែកការងារនិងការជួញដូរនៃស្ថានទូតសហរដ្ឋអាមេរិកនៅកម្ពុជាបាទកិច្ចពិភាក្សាលោកអ្នកនាងអាចចូលរួមបញ្ចេញមតិឬសួរមកកាន់វាគ្មិនរបស់យើងបានតាមរយៈប្រព័ន្ធទូរស័ព្ទលេខ092 99 6000 ឬ081 88 1065ក៏ប៉ុន្តែមុនឈានចូលដល់កិច្ចពិភាក្សាខ្ញុំបាទសូមណែនាំនៅវិធានមួយចំនួនដើម្បីធានាថារាល់ការបញ្ចេញមតិរបស់វាគ្មិនភ្ញៀវកិត្តិយសប្រិយមិត្តហាមប៉ះពាល់ដល់ព្រះមហាក្សត្រវាគ្មិននិងប្រិយមិត្តត្រូវគោរពកិត្តិយសបុគ្គលមិនត្រូវដេះដៀលឬវាយប្រហារទៅលើបុគ្គលណាមួយចំឈ្មោះនិងត្រូវគោរពទូនាទីរបស់ខ្ញុំបាទដែលជាអ្នកសម្របសម្រួលតម្រូវជូនបាទលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃសុក្រទី20ខែមិថុនាឆ្នាំ2014នេះក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនស្តីពីការជួញដូរមនុស្សនៅលើពិភពលោកសហរដ្ឋអាមេរិកបានដាក់កម្ពុជាក្នុងចំណាត់ថ្នាក់ទី2ដដែលតាក់ទងការកេងប្រវ័ញ្ចផ្លូវភេទនិងពលកម្មដោយបង្ខំដូចឆ្នាំ2011 2012និង2013ចំណាត់ថ្នាក់នេះមានន័យថាកម្ពុជានៅតែស្ថិតក្រោមការតាមដាននិងឃ្លាំមើលរបស់សហរដ្ឋអាមេរិកពីព្រោះរបាយការណ៍បង្ហាញថាប្រទេសកំពុងអភិវឌ្ឍមួយនេះនៅតែជាប្រភពនៃការជួញដូរផ្លូវភេទកន្លែងឆ្លងកាត់និងជាតំបន់គោលដៅចុងក្រោយដែលបរិសុទ្ធស្ត្រីនិងកុមារត្រូវបានបង្ខំឲ្យប្រើកម្លាំងពលកម្មដើម្បីជាកិច្ចចាប់ផ្ដើមកិច្ចពិភាក្សាខ្ញុំបាទសូមឲ្យវាគ្មិននិងប្រិយមិត្តស្ដាប់នៅបទសម្ភាសន៍ខ្លីជាមួយតំណាងអង្គការសង្គមស៊ីវិល3រូបគឺលោកស្រីរស់សុភិបនាយិកាអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាលោកនីចរិយាប្រធានផ្នែកស៊ើបអង្កេតនៃសមាគមសិទ្ធិមនុស្សអាត់ហុកនិងលោកស្រីធីតាខឹសនាយិកាអង្គការសិលកាបាទខ្ញុំមើលឃើញអញ្ចឹងដែរដោយសារថាប្រទេសកម្ពុជាការអនុវត្តច្បាប់របស់យើងនៅធូររលុងណាហើយវាពាក់ព័ន្ធនឹងរឿងការពុករលួយហ្នឹងវាច្រើនអញ្ចឹងការចំណាយទៅរឿងខុសច្បាប់ដែលនៅក្រោមតុកហ្នឹងមិនបានរាយការណ៍អញ្ចឹងទៅធ្វើឲ្យជនខិលខូចហ្នឹងគេចូលចិត្តមកនៅប្រទេសកម្ពុជាធ្វើការពាក់ព័ន្ធទៅលើរបររកស៊ីឬក៏ការរកចំណូលរបស់គេផ្សេងៗហ្នឹងវាងាយស្រួលអញ្ចឹងខ្ញុំមើលឃើញថាអ្នកណាក៏ដោយឲ្យតែមានលុយអាចធ្វើអ្វីៗបានទៅតាមអ្វីដែលគេចង់ធ្វើជាធម្មតានៅក្នុងប្រទេសថាក៏មានដែរការជួញដូរមនុស្សហ្នឹងគឺថានៅប្រទេសផ្សេងៗគេមានដូចយើងដែរក៏ប៉ុន្តែអ្វីដែលសំខាន់ដែលគេយកចិត្តទុកដាក់នោះគឺការចាត់វិធានការផ្លូវច្បាប់សិនបើប្រទេសនោះមានហើយប៉ុន្តែមានការចាត់វិធានការផ្លូវច្បាប់បានត្រឹមត្រូវដោយមានការយកចិត្តទុកដាក់មិនធ្វើឲ្យអ្នកជួញដូរនោះអ្នកជាមេខ្យល់ងាយនេះមានការរួចខ្លួនច្រើនអីចឹងអាហ្នឹងជាចំណុចមួយដែលគេមិនអាចចាត់ដាក់ប្រទេសនោះជាប្រទេសដែលមានលេខនៅក្នុងអំពើជួញដូរមនុស្សទេដោយឡែកនៅថាប្រទេសយើងដោយសារតែប្រព័ន្ធតុលាការនេះគឺថាมันមានឯករាជ្យភាពផងហើយมันបានចាត់វិធានការទៅលើបញ្ហាទាំងអស់នោះផងគឺក៏មានបញ្ហាមួយចំនួនមានការពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋាភិបាលផងនោះចឹងទេដែលធ្វើឲ្យចំណាត់ថ្នាក់របស់ប្រទេសយើងនឹងមិនអាចឡើងទៅជាប្រទេសមួយដែលមានការគោរពនិងលើកស្ទួយនឹងមានការទប់ស្កាត់ទៅខាងអំពើជួញដូរមនុស្សបានល្អ
ច្បាប់ខ្ញុំមើលទៅប្រហែលជាគាត់មានហើយក៏ប៉ុន្តែការអនុវត្តនៅមានការខ្វះចន្លោះច្រើនហើយកិច្ចសហប្រតិបត្តិការរវាងស្ថាប័នផ្សេងៗដូចជាស្ថាប័នក្រសួងមហាផ្ទៃហើយនិងក្រសួងការងារហើយនឹងនៅក្នុងពីថ្នាក់លើដល់ថ្នាក់ក្រោមពីថ្នាក់ទទឹងនៅមានបញ្ហានៅមានការពំសើសហប្រតិបត្តិការចែករំលែកព័ត៌មានដើម្បីដោះស្រាយបញ្ហានឹងឲ្យបានមានប្រសិទ្ធភាពហើយនឹងការគ្រប់គ្រងទៅលើទិន្នន័យក៏មានបញ្ហាដែរបានមិននេះគឺជាទស្សនៈរបស់មន្ត្រីអង្គការសង្គមស៊ីវិលជុំវិញរបាយការណ៍ផនសហរដ្ឋអាមេរិកលើខ្ញុំចង់ងាកមកសួរលោកសែមចៅសុកតើលោកយល់ឃើញយ៉ាងណាចំពោះរបាយការណ៍ផនសហរដ្ឋអាមេរិកដែលដាក់កម្ពុជានៅក្នុងចំណាត់ថ្នាក់ទី2នេះដែរបាទសូមអរគុណបាទចំពោះសំណួររបស់លោកសុខាដែលតាក់ទងទៅនឹងរបាយការណ៍របស់សហរដ្ឋអាមេរិកដែលចេញកាលពីថ្ងៃ20កន្លងទៅតាក់ទងទៅនឹងការអនុវត្តនៅកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលចំពោះការទប់ស្កាត់និងប្រឆាំងនឹងអំពើជួញដូរមនុស្សបាទកត្តានេះគឺតាក់ទងទៅនឹងបើតាមខ្ញុំមើលឃើញរបាយការណ៍ហ្នឹងខ្ញុំគិតថាគេផ្អែកទៅលើការអនុវត្តជាក់ស្ដែងរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាការអនុវត្តតាក់ទងទៅនឹងប្រព័ន្ធយុតិធធម៌និងការអនុវត្តរបស់មន្ត្រីដែលប្រតិបត្តិផ្លូវច្បាប់ហ្នឹងគឺនៅមានការឆក់ល្វែងច្រើនដែលជាកត្តាមួយធ្វើឲ្យអំពើជួញដូរមនុស្សនៅតែបន្តកើតជាបន្តឆក់ល្វែងត្រង់ចំណុចណាខ្លះលោកបាទឆក់ល្វែងតាក់ទងទៅនឹងការទប់ស្កាត់អំពើជួញដូរមនុស្សទី1គឺការអនុវត្តផ្លូវច្បាប់វាតាក់ទងទៅនឹងការមិនផ្ដល់នៅការមិនផ្ដន្ទាទោសដល់ជនប្រព្រឹត្តនៅអំពើជួញដូរមនុស្សទី2តាក់ទងទៅនឹងការមិនសូវសហការជាមួយនឹងការងារនៅក្នុងសង្គមឧទាហរណ៍ស្ថាប័នផ្សេងឧទាហរណ៍ដូចជា NGO ដូចជាដៃគូអភិវឌ្ឍផ្សេងនៅក្នុងសង្គមហ្នឹងគឺយើងមានការខ្វះការសហការឲ្យបានអរគុណច្រើនលោកបាទលើកខ្ញុំងាកមកលោក Dustin វិញបាទតើលោកអាចបកស្រាយបានទេមូលហេតុអីបានជាសហរដ្ឋអាមេរិកបន្តចាត់ចំណាត់ថ្នាក់កម្ពុជានៅក្នុងលំដាប់ទី2បន្តទៀតហ្នឹងបាទមានហេតុផលអីខ្លះទេបាទIs there any reason behind that? Well, it's important to note that what the TIP report assesses are the Cambodian government's efforts to combat human trafficking. And Cambodia was placed on the Tier 2 watch list because it failed to increase efforts to combat trafficking. ការប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សអញ្ចឹងការវិយតម្លៃចំណាត់ថ្នាក់នេះគឺយើងពឹងផ្អែកទាំងស្រុងទៅលើរដ្ឋាភិបាលក្នុងការបំពេញនៅទូទីរបស់គេក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនេះ Although numerous forms of human trafficking continue to occur in Cambodia, the government prosecuted and convicted fewer trafficking offenders and identified fewer victims than it did in the previous year. ទោះបីជាទម្រង់ជាច្រើននៃការជួញដូរមនុស្សបន្តកើតឡើងប៉ុន្តែរដ្ឋាភិបាលបានកាត់ទោសជនដែលប្រព្រឹត្តការជួញដូរនោះបានតិចហើយបានកំណត់នៅអត្តសញ្ញាណជនរងគ្រោះហ្នឹងក៏បានតិចដែរបើសិនបើយើងធៀបទៅបណ្ដាឆ្នាំកន្លងមក And it's the US government's hope that by using a tool like the TIP report, it's not there to criticize the government but to offer recommendations and a pathway for continued cooperation to combat trafficking in the future. ប៉ុន្តែរដ្ឋាភិបាលសហប្ររដ្ឋអាមេរិកសង្ឃឹមថាការបញ្ចេញនៅរបាយការណ៍ប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនេះគឺជាឧបករណ៍មួយដើម្បីបង្កើននៅការសហប្រតិបត្តិការថែមទៀតជាមួយនឹងរដ្ឋាភិបាលក្នុងការបន្តប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សបាទអរគុណច្រើនលោកបាទលោកស្រី DJ មើលទៅលោកស្រីអាចភាសាបានទេមើលទៅថាតើមានកត្តាអីខ្លះដែលសហរដ្ឋអាមេរិកមិនអាចដាក់ដូចមិញហ្នឹងគឺខាងលោក Dustin គាត់បានហើយគឺថាដោយសារតែជនល្មើសមួយចំនួនហ្នឹងមិនត្រូវបានចាប់ខ្លួនប៉ុន្តែធ្វើម៉េចដើម្បីឲ្យចំណាត់ថ្នាក់ហ្នឹងវាប្រសើរជាងមុនណាលោកស្រីបាទ any measure that Cambodia can do in order to improve the tier ranking? Well, I can't speak to the tier 2 ranking. I think that's more in Dustin's camp. I work for USAID, and what we do is អរគុណច្រើនចំពោះសំណួរតាក់ទងទៅនឹងចំណាត់ថ្នាក់នៃការចាត់ប្រទេសកម្ពុជាហ្នឹងចំណុចហ្នឹងគឺលោក Dustin អាចនិយាយច្រើនជាងប៉ុន្តែខ្ញុំមកពីខាងភ្នាក់ងារផ្ដល់ជំនួយគឺ USAID
What we do over at USAID is we try to identify areas where we could cooperate and work with the government in addressing in combating TIP here in Cambodia. អ្វីដែល USAID ធ្វើគឺយើងព្យាយាមកំណត់នៅផ្នែកណាមួយដែលយើងអាចធ្វើការសហការគ្នាដើម្បីបង្កើនប្រសិទ្ធភាពនៅក្នុងផ្នែកនោះ One example is that we are working with the National Committee Secretariat to combat trafficking in developing, or rather not developing, but in supporting their efforts in their National Action Plan. ជាឧទាហរណ៍មួយគឺយើងបានធ្វើការងារយ៉ាងស្អិតរមួតជាមួយនឹងគណៈកម្មការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សដើម្បីធ្វើការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សជាពិសេសជួយខាងផ្នែកបច្ចេកទេសទៅដល់ពួកគេ And we are also working with the Ministry of Social Affairs on the development of the minimum standards for shelter care management. ហើយយើងក៏ធ្វើការសហការជាមួយនឹងក្រសួងសង្គមគិច្ចផងដែរដោយធ្វើការផ្នែកទៅនឹងការអភិវឌ្ឍជំរកសុវត្ថិភាពដល់ជនរងគ្រោះ And that's a coordinated effort with UNIAP and World Vision. ហើយការងារនោះគឺមានការសម្របសម្រួលដោយ UNIAP ដែលជាអង្គការហើយនឹងអង្គការមួយទៀតឈ្មោះ World Vision បាទប៉ុន្តែលោកស្រីគិតថាមើលទៅយើងបានទទួលលទ្ធផលអីខ្លះជាផ្លែផ្កាបន្ទាប់ពីយើងបានសហការជាមួយស្ថាប័នផងរដ្ឋមួយចំនួនដែលលោកស្រីបានមានប្រសាសន៍មិញ And what was the result from the cooperation that you mentioned with the government and other ministry? It's a continued work in progress. We are making some progress. For example, in the previous counter-trafficking in persons program that USAID implemented, which we commonly refer to as CTIP-1, we worked alongside Mosavi in the development of the national minimum standards to protect the rights of victims of trafficking. ចំពោះការរីកចម្រើននោះឧទាហរណ៍ដូចជាកម្មវិធីប្រយុទ្ធប្រឆាំងការជួញដូរមនុស្សលើកទី1ដែលគេហៅថា CTIP-1 ដែលយើងបានធ្វើដូចជាតាក់ទងទៅនឹងការបង្កើតនៅបទដ្ឋានថ្នាក់ជាតិអបបរមាដើម្បីជួយទៅដល់ជនរងគ្រោះដោយការជួញដូរមនុស្សនោះ And now under our CTIP-2 program, which is being implemented by Winrock International, we are working with Mosavi in developing monitoring tools to oversee the progress on implementing those new minimum standards. ហើយសម្រាប់កម្មវិធី CT2 ដែលជាកម្មវិធីថ្នាក់ជាតិទី2នេះគឺយើងធ្វើការជាមួយនឹងអង្គការ Winrock ហើយអង្គការនេះយើងធ្វើតាក់ទងទៅនឹងការគ្រប់គ្រងទៅលើគម្រោងឧបករណ៍ដែលកំណត់នៅការវិវត្តនៃការកំណត់អបបរមារបស់ថ្នាក់ជាតិសម្រាប់ជួយដល់ជនរងគ្រោះនេះបាទអរគុណចាស់លោកស្រីបាទលើកខ្ញុំងាកមកលោក Sean វិញបាទតើក្នុងនាមលោកជានាយករងនៃបេសកកម្ម Mr. Sean នៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការប្រវត្តិអន្តរជាតិនោះតើយើងបានចូលរួមចំណែកអីខ្លះបាទជួយមកកម្ពុជាក្នុងការទប់ស្កាត់រឿងការជួញដូរមនុស្សនេះបាទ What contribution USAID have made into the trafficking in person issue in Cambodia? Thank you very much. I think that it's important to note that USAID is working with the National Committee, with the Ministry of Justice, and with the police at all different levels to increase awareness of trafficking in persons and trying to identify where we can help the government, whether it's improving on the prosecution of traffickers or helping with their action plans, that there's better coordination at all levels of the government. So we're working hand in hand, but we also realize is that there are a lot of things that need to be improved and need to be addressed, not just by AID, but by the government of Cambodia. អរគុណចំពោះសំណួរវាមានសារៈសំខាន់ណាស់ក្នុងការស្វែងយល់អំពីរឿងនេះជាពិសេសតាក់ទងទៅនឹងការងារដែលយើងបានធ្វើការសហការជាមួយនឹងគណៈកម្មការជាតិដែលប្រយុទ្ធប្រឆាំងការជួញដូរមនុស្សក៏ដូចជាក្រសួងយុទ្ធភ័ពក្រសួងមហាផ្ទៃដើម្បីបង្កើននៅការយល់ដឹងថែមទៀតអំពីបញ្ហានេះនៅក្នុងប្រទេសកម្ពុជាជាពិសេសកំណត់នៅចំណុចសំខាន់ផ្សេងៗទៀតដូចជាតាក់ទងទៅនឹងការនាំមកកាត់ទោសក៏ដូចជាផែនការសកម្មភាពនៅក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សហើយយើងធ្វើការដោយសហការគ្នាទៅលើផ្នែកផ្សេងៗទៀតហើយយើងដឹងថាមានរឿងជាច្រើនទៀតដែលតម្រូវឲ្យមានការបន្តនៅ
យុទ្ធនាការក្នុងការងារនេះបន្ថែមទៀតហើយជាពិសេសយើងចង់ឃើញរដ្ឋាភិបាលធ្វើការងារនេះបានច្រើនថែមទៀតលោកឈុនមានប្រសាសន៍ថាមិញនេះខាងរដ្ឋាភិបាលយើងត្រូវកែលម្អការងារមួយចំនួនទៀតតាក់ទងនឹងការប្រយុទ្ធប្រឆាំងការជួញដូរនោះតើលោកអាចបញ្ជាក់បានទេការងារអ្វីដែលខាងរដ្ឋាភិបាលត្រូវធ្វើបន្តទៀតដើម្បីឲ្យវាប្រសើរ Sean, you mentioned that government need to do more in order to improve the tip situation in Cambodia. Can you give us a few examples? Yes, well, I can talk from the point of view of USAID and our work with the government in terms of trying to see. We all know that trafficking of persons exists here. It's a source, it's a destination, it's a transit country, and it's not just limited to victims of trafficking who would be considered in the sex industry, but also labor. But what we've seen over the course of years is over the last year is that there has been a decrease in the number of prosecutions. The feedback that we have gotten that the police are not able to carry out undercover investigations, and that this is an area where we're trying to work hand in hand with our State Department colleagues, with the UN, with the government about how the police can go ahead and do these undercover investigations, which is they are seeing that they're unable to do underneath the current legal framework. So I think that's an example of something that maybe my friend Dustin can explain a little bit more about that. ចេញពីទស្សនៈរបស់ USAID គឺថាប្រទេសកម្ពុជាគឺជាប្រភពក៏ដូចជាគោលដៅក៏ដូចជាកន្លែងឆ្លងកាត់សម្រាប់ការជួញដូរមនុស្សហើយយើងដឹងផងដែរថាការជួញដូរមនុស្សនេះវាពាក់ព័ន្ធទៅនឹងឧស្សាហកម្មផ្លូវភេទក៏ដូចជាខាងផ្នែកពលកម្មហើយប្រសិនបើយើងក្រឡេកមើលទៅលើការធ្វើការងារផ្នែកនេះយើងឃើញមានការធ្លាក់ចុះនៅតួលេខនៃការនាំមកកាត់ទោសអានេះគឺជាអ្វីមួយដែលយើងចង់ឃើញរដ្ឋាភិបាលធ្វើការ ផ្ដោតទៅលើចំណុចនេះក៏ដូចជាចំណុចមួយទៀតគឺតាក់ទងទៅនឹងការស៊ើបអង្កេតដោយសម្ងាត់ដែលគេហៅថា undercover investigation នេះហើយការងារស៊ើបអង្កេតដោយសម្ងាត់នេះគឺយើងបានធ្វើការងារជាមួយនឹងក្រសួងការបរទេសអាមេរិកក៏ដូចជាមួយរដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហានេះហើយខ្ញុំគិតថាលោក Dustin គាត់អាចមានយោបល់បន្ថែមទៀតបើសិនជាបាទលោក Dustin អាចមានអ្វីបន្ថែមទេអញ្ជើញបាន Do you have anything to add, Dustin? Well, I do. I completely agree with Sean in an effort to increase investigations and prosecutions in sex trafficking. I think police and the judicial system needs to have the ability to conduct undercover investigations. And I can speak also on an area of improvement in labor trafficking as well, but I'll let Makra translate. ខ្ញុំសូមឯកភាពទាំងស្រុងជាមួយនឹងអ្វីដែលលោក Sean គាត់បានមានប្រសាសន៍កន្លងមកគឺថារដ្ឋាភិបាលគួរតែប្រឹងប្រែងថែមទៀតតាក់ទងទៅនឹងការនាំមកកាត់ទោសនៅក្នុងបទល្មើសជួញដូរក៏ដូចជាការជួញដូរផ្លូវភេទហើយខ្ញុំជឿថាមន្ត្រីដែលក្នុងការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជានឹងគាត់អាចមានលទ្ធភាពក្នុងការធ្វើការស៊ើបអង្កេតដោយសម្ងាត់បាទ And sex trafficking gets a lot of attention, but in terms of number of victims, labor trafficking is actually much larger of a problem. And we understand that it's difficult for the Cambodian government to address this problem because a lot of labor trafficking occurs with migrant workers who are going to Thailand or to Malaysia. But something we think the Cambodian government could do is make sure that their diplomatic missions in Kuala Lumpur or in Bangkok have labor attaches or have procedures to help trafficking victims or potential trafficking victims in those foreign countries. ខ្ញុំដឹងថាការជួញដូរផ្លូវភេទគឺតាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងប៉ុន្តែបើយើងនិយាយអំពីតួលេខគឺការជួញដូរពលកម្មគឺវាមានទំហំធំជាងជាពិសេសតាក់ទងទៅនឹងការជួញដូរពលកម្មឆ្លងដែនទៅកាន់ប្រទេសផ្សេងហើយខ្ញុំដឹងថាសម្រាប់រាជរដ្ឋាភិបាលកម្ពុជាគឺវាមានការលំបាកបន្តិចដើម្បីដោះស្រាយបញ្ហានេះដោយសារពួកគាត់ធ្វើការឆ្លងដែនទៅធ្វើការនៅប្រទេសក្រៅប៉ុន្តែអ្វីដែលខ្ញុំចង់ឃើញនោះគឺខ្ញុំសង្ឃឹមថាស្ថានទូតរាជរដ្ឋាភិបាលកម្ពុជានៅប្រទេសថៃក៏ដូចជានៅប្រទេសម៉ាឡេស៊ីគឺនៅទីក្រុងកូឡាឡាំពួរឬមួយក៏នៅទីក្រុងបាងកកគាត់មានអ្នកតំណាងដែលអាចជួយដល់ជនរងគ្រោះដែលរងនៅការរំលោភបំពាននៅក្នុងបណ្ដាប្រទេសគោលដៅទាំងអស់នោះបាទអរគុណច្រើនលោក Dustin បាទ Thank you very much Dustin. Thank you.
តាក់ទងទៅនឹងរបាយការណ៍ផនក្រសួងការបរទេសសហរដ្ឋអាមេរិកនេះយើងឃើញថាមន្ត្រីតំណាងអង្គការការរដ្ឋាភិបាលដែលគាត់ធ្វើការលើវិស័យសិទ្ធិមនុស្សនឹងគាត់គាំទ្រទៅលើរបាយការណ៍ផនក្រសួងការបរទេសសហរដ្ឋអាមេរិកដែលចាត់ចំណាត់ថ្នាក់កម្ពុជានៅក្នុងលំដាប់ទី2ដដែលប៉ុន្តែខាងតំណាងរដ្ឋាភិបាលនឹងគាត់បានច្រានចោលទៅនឹងរបាយការណ៍ហ្នឹងតើលោក Dustin យល់ឃើញយ៉ាងណាចំពោះការច្រានចោលពីខាងរដ្ឋាភិបាលហ្នឹងបាទ rejected the result mentioned in the report. What is your point of view on the rejection by the Cambodian government officials? Well, I think it's important that, like I said earlier, the Cambodian government not see the report as so much a criticism, but more as an opportunity to improve on their efforts. The report isn't saying that the Cambodian government isn't doing anything on these issues. They are. And the U.S. government and the Cambodian government work together to combat trafficking in Cambodia. But what the report is focused on is what can we do moving forward? What can the Cambodian government do, and how can the United States perhaps help? And so that's what. So I would encourage the Cambodian government officials to. Oh, sorry. វាមានសារៈសំខាន់ណាស់ដូចដែលខ្ញុំបាននិយាយមុននឹងរួចមកហើយថាកុំឲ្យរាជរដ្ឋាភិបាលកម្ពុជានឹងចាត់ទុករបាយការណ៍នឹងគឺជាការរិះគន់គឺគួរតែចាត់ទុកជាឱកាសមួយដើម្បីធ្វើការបង្កើននៅស្ថានភាពឲ្យស្ថានភាពនៃការជួញដូរមានប្រសើរឡើងរបាយការណ៍មិនបាននិយាយថាប្រទេសកម្ពុជាមិនបានធ្វើអ្វីសោះនោះទេប៉ុន្តែគ្រាន់តែការធ្វើនោះគឺមិនទាន់គ្រប់គ្រាន់ហើយយើងនៅក្នុងរបាយការណ៍នោះក៏និយាយផងដែរអំពីចំណុចដែលយើងគួរតែបន្តធ្វើទៅមុខទៀតដើម្បីបង្កើននៅស្ថានភាពនៃការប្រយុទ្ធប្រឆាំងនឹងឲ្យវាកាន់តែប្រសើរឡើងថែមទៀតSo I would encourage the Cambodian government to take a serious look at some of the recommendations in the report and increase the attention that it pays to human trafficking and increase its own resources that it puts towards combating labor and sex trafficking. ដូច្នេះខ្ញុំចង់លើកទឹកចិត្តឲ្យរាជរដ្ឋាភិបាលកម្ពុជានឹងជាពិសេសភ្នាក់ដែលពាក់ព័ន្ធក្នុងការងារនេះមើលទៅលើអនុសាសន៍ដែលបានបញ្ចេញនៅក្នុងរបាយការណ៍នឹងដើម្បីបង្កើននៅការយកចិត្តទុកដាក់ថែមទៀតក៏ដូចជាធនធានផ្សេងៗទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សនឹងជាពិសេសការជួញដូរផ្លូវភេទនិងការជួញដូរពលកម្មបាទអរគុណច្រើនលោក Dustin បាទ